ដូចគេថាអញ្ចឹងណា ពាក្យពេចន៍រំលេចដោយពរនី តែបើយើងនិយាយជុំគ្នាគឺបានល្អ តែបើសិនជាយើងនិយាយប៉ះពាល់ដល់កគេហើយ គឺចប់ហើយ។ អញ្ចឹងពាក្យពេចន៍របស់យើងនេះគឺជាសំខាន់ណាស់ កត្តាសំខាន់នៃការនិយាយស្ដីហ្នឹងហើយ។ បើសិនតែយើងនិយាយទៅមានការលើសលួសប៉ះពាល់អ្នកដទៃ គឺចប់បងប្អូន។ សម័យឥឡូវនេះគឺមិនងាយទេ ការអព្យាស្រ័យនឹងគ្នានឹងគ្នាមិនមានទេ មានតែផ្ទុះសារាយដាក់គ្នាទៅវិញទៅមកអញ្ចឹង តែយើងនិយាយប៉ះពាល់គេ។ អញ្ចឹងធម៌អប់រំចិត្តរបស់យើង គេហៅថាមេត្តា ករណា មុទិតា និងឧបេក្ខា។ អញ្ចឹងយើងត្រូវមានព្រហ្មវិហារធម៌4 និងគោលធម៌3 ទោសៈ មោហៈ លោភៈ ហ្នឹងហើយ។ យើងត្រូវមានធម៌3នេះ 3ប្រការជាគោលបំណងរបស់យើង គឺយើងបានសុខល្អបំផុត។ អានេះជាការអប់រំរបស់ខ្ញុំទេ តែបើសិនជាបងប្អូនគិតយ៉ាងណាក៏ជារឿងរបស់បងប្អូន តែសម្រាប់ខ្ញុំ គឺខ្ញុំមានធម៌គោល3 ព្រហ្មវិហារធម៌4 នេះជាគោលបំណងរបស់ខ្ញុំ។